សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel YouTube Cheam Phanny បាទនៅក្នុងវីដេអូនេះខ្ញុំបាទសូមលើកឡើងនិយាយអំពីលេខទូរស័ព្ទដៃរបស់យើងបាទថ្ងៃនេះគឺខ្ញុំចង់និយាយទាក់ទងទៅនឹងការចុះឈ្មោះលេខទូរស័ព្ទដៃយើងដឹងហើយការប្រើប្រាស់លេខទូរស័ព្ទដៃពិតជាសំខាន់ក្នុងការខលទំនាក់ទំនងក្តីទាំងការលេងអ៊ីនធឺណិតតាមទូរស័ព្ទដៃក្តីបាទឥឡូវខ្ញុំនិយាយតាក់ទងទៅនឹងលេខទូរស័ព្ទដៃដែលយើងតាក់ទងនឹងការចុះឈ្មោះID ឬក៏យើងទិញដោយស្របច្បាប់នៅតាមក្រុមហ៊ុនទូរស័ព្ទដៃនៅក្នុងប្រទេសយើងបាទចំពោះលេខទូរស័ព្ទដៃដែលមានសុវត្ថិភាពមានន័យថាយើងប្រើប្រាស់ដោយមានការចុះឈ្មោះត្រឹមត្រូវទិញមកយើងប្រើប្រាស់អត្តសញ្ញាណប័ណ្ណដើម្បីធ្វើការភ្ជាប់ដើម្បីប្រើប្រាស់ថាលេខនោះបញ្ជាក់ថាជាលេខរបស់យើងមិនមែនជាលេខរបស់អ្នកដទៃទេដូច្នេះពេលដែលមានការបាត់បង់ទូរស័ព្ទដៃឬក៏ខូចលេខនឹងឬក៏បាត់បង់ដោយប្រការណាមួយយើងអាចតាក់ទងទៅកាន់ក្រុមហ៊ុនដើម្បីយកលេខទូរស័ព្ទនឹងមកប្រើប្រាស់ឡើងវិញបានបាទជាក់ស្ដែងនៅបច្ចុប្បន្ននេះគឺលេខទូរស័ព្ទដៃមានការទិញដោយប្រើប្រាស់អត្តសញ្ញាណប័ណ្ណត្រឹមត្រូវបាទមិនដូចពីសម័យមុនទេដោយការប្រើប្រាស់គ្មានអត្តសញ្ញាណប័ណ្ណចឹងហើយបាត់ហើយយើងមិនអាចយកលេខនឹងមកវិញបានមានជនឆោបបោកអីប្រើប្រាស់លេខខ្លែងបន្លំពុំមានអត្តសញ្ញាណប័ណ្ណជាដើមបាទលេខដែលខ្ញុំចង់និយាយនេះគឺលេខទូរស័ព្ទដៃរបស់យើងគឺវាមានអត្ថប្រយោជន៍ច្រើនបាទតាក់ទងទៅនឹងជាក់ស្ដែងទី1គឺការប្រើប្រាស់ Gmail ដែលយើងតម្រូវឲ្យមានលេខទូរស័ព្ទដៃជាសុវត្ថិភាពខ្ពស់តាក់ទងនឹង Gmail បាទ Gmail របស់យើងបាទទី2តាក់ទងនឹងបណ្ដាញសង្គម Facebook Instagram វាជាសុវត្ថិភាពខ្ពស់មួយដែលយើងត្រូវការភ្ជាប់ជាមួយនឹងលេខទូរស័ព្ទដៃដើម្បីយើង verify ពេលយើងភ្លេច password ឬក៏វាជា key មួយជាសោមួយដែលមានសុវត្ថិភាពមិនឲ្យ hacker ធ្វើការ hack នៅលើបណ្ដាញសង្គមរបស់យើងក៏ដូចជា Gmail ផងដែរហើយតាក់ទងមួយទៀតគឺ app ការប្រើប្រាស់ app ផ្សេងតម្រូវយើងចុះឈ្មោះប្រើប្រាស់ app ក៏យើងប្រើប្រាស់លេខទូរស័ព្ទដៃផងដែរហើយមួយទៀតអ្វីដែលសំខាន់នោះគឺ bank ធនាគាររបស់យើងគឺធនាគារគឺពេលយើងចុះឈ្មោះប្រើប្រាស់សេវាកម្មធនាគារប្រើបង្កើត account ធនាគារគណនីធនាគារគឺយើងប្រើប្រាស់លេខទូរស័ព្ទដៃជាចាំបាច់សម្រាប់សម្គាល់ខលទំនាក់ទំនងមកយើងហើយលេខហ្នឹងជាលេខរបស់យើងពិតប្រើប្រាស់អត្តសញ្ញាណប័ណ្ណយើងពិតប្រាកដពេលយើងបាត់គឺងាយស្រួលយើងទៅតាក់ទងក្រុមហ៊ុនបាទនេះជាអត្តប្រយោជន៍មួយចំនួនហើយវាមានច្រើនទៀតដែលលេខទូរស័ព្ទដៃយើងមានសារៈសំខាន់ជាខ្លាំងដែលយើងចាំបាច់ត្រូវតែពិនិត្យឡើងវិញចំពោះបងប្អូនដែលគាត់ពុំទាន់ដឹងថាលេខទូរស័ព្ទដៃរបស់គាត់ប្រើប្រាស់ជាយូរឆ្នាំមកនេះមានការចុះឈ្មោះហើយឬនៅឬក៏ស្ថិតនៅក្រោមឈ្មោះរបស់អ្នកដទៃនៅឡើយទេឬក៏ពុំទាន់ចុះឈ្មោះចឹងហើយតាមព័ត៌មានប្រហែលឆ្នាំមុននេះឬខ្ញុំទទួលបានព័ត៌មានថាលេខទូរស័ព្ទដៃដែលពុំមានអត្តសញ្ញាណប័ណ្ណគឺត្រូវបានលុបចោលត្រូវបានកាត់ផ្តាច់ពុំឲ្យមានប្រើប្រាស់មិនដឹងថាជាក់ស្ដែងបច្ចុប្បន្ននេះនៅមានលេខទូរស័ព្ទបែបនឹងដែរឬទេឬក៏យ៉ាងណាមួយអត់ដឹងទេឥឡូវបងប្អូនទាំងអស់គ្នាអាចឆែកមើលនៅលើទូរស័ព្ទដៃរបស់បងប្អូនផ្ទាល់តែម្ដងទី1ខ្ញុំប្រើប្រាស់ចំពោះ SIM Smart បាទលេខទូរស័ព្ទដៃ Smart ហើយនឹងទី2 SIM card ដែលខ្ញុំប្រើប្រាស់តែពីរលេខហ្នឹងទេខ្ញុំសូមធ្វើការបង្ហាញជូនបើដោយបងប្អូនចូលទៅកាន់ keypad នៅលើទូរស័ព្ទដៃបាទចូលទៅកាន់ keypad គឺឃើញបែបនេះហើយបងប្អូនវាយផ្កាយ5 6 7 5 6 7ហើយត្រង់ជ្រូកដោយសារខ្ញុំប្រើ SIM 2 SIM ទី1ខ្ញុំប្រើ Smart អញ្ចឹងហើយខ្ញុំចុច Smart SIM ទី1ដើម្បីយើងឆែកកូដមើលថាលេខទូរស័ព្ទដៃរបស់យើងនឹងមានឈ្មោះជាឈ្មោះរបស់នរណាអញ្ចឹងនេះគឺគេដាក់ឲ្យ your profile is Phanny ឈ្មោះ Phanny មាន ID បាទព្រោះអីលេខទូរស័ព្ទរបស់ខ្ញុំបានធ្វើការចុះឈ្មោះដោយត្រឹមត្រូវហើយបាទចុច OK មកចំពោះ Set card បាទ Set card គឺដូចគ្នាបងប្អូនចុចផ្កាយ5 6 7ត្រង់ជ្រូកយើងចុចបញ្ជូនបាទ
trong chăm mình tích ok your profile is Phanny ដដែលគឺមាន ID ត្រឹមត្រូវលេខទូរស័ព្ទហើយ to update leave please visit any second office with your ID បាទត្រង់ចំណុចនេះបើសិនជាបងប្អូនឆែកទៅឃើញជាឈ្មោះអ្នកដតីពុំមែនជាឈ្មោះរបស់បងប្អូនទេបងប្អូនអាចទៅកាន់office របស់ក្រុមហ៊ុនទូរស័ព្ទដៃទាំងពីរនេះបានដើម្បីធ្វើការចុះឈ្មោះឬក៏ update ព័ត៌មានរបស់បងប្អូនបានដើម្បីវាជាសុវត្ថិភាពខ្ពស់មែនទែនបាទតើតោះនឹងលេខទូរស័ព្ទដៃរបស់យើងអូខេប្រសិនបើបងប្អូនឆែកទៅពុំមានឃើញឬក៏ជាប់ឈ្មោះរបស់អ្នកដតីបងប្អូនអាចថាទី1ទៅកាន់ office ទៅកាន់ហាងទូរស័ព្ទCard ឬក៏ Smart ហ្នឹង office របស់គាត់ហ្នឹងទៅតាមកន្លែងដែលជិតបំផុតនៅជិតផ្ទះបងប្អូនធ្វើការ update ឬមួយទៀតបងប្អូនអាចចូលទៅកាន់គេហទំព័ររបស់ក្រុមហ៊ុននឹងបានឥឡូវខ្ញុំចូលទៅបាទទី1តកតងនឹង Smart បានតកតងនឹង Smart គឺចូលទៅតាម address បែបនេះខ្ញុំនឹងដាក់ link នេះនៅខាងក្រោមវីដេអូក្នុង description បងប្អូនអាចចូលបានហើយធ្វើការវាលេខទូរស័ព្ទដែលបងប្អូនប្រើប្រាស់លើទូរស័ព្ទដៃផ្ទាល់ឥឡូវហ្នឹងហើយធ្វើការស្នើសុំសម្រាប់ការផ្ទៀងផ្ទាត់មកប្រសិនជាមានខុសព័ត៌មានឬក៏យើងអាចអាប់ដេតព័ត៌មានថ្មីបានតកតងតែយើងត្រូវថតអត្តសញ្ញាណប័ណ្ណមកក្រោយដើម្បីធ្វើការស្នើសុំចុះឈ្មោះឬក៏កែប្រែបាទហើយមួយទៀតតកតងទៅនឹង Card បងប្អូនអាចចូលតាម link នេះបានខ្ញុំនឹងដាក់នៅក្នុង description ដូចគ្នាបងប្អូនគ្រាន់តែវាលេខហើយចុចបញ្ជូនមកនឹងទទួលសារ verify code នៅលើទូរស័ព្ទដៃដូចជា4ខ្ទង់ឬក៏6ខ្ទង់ទេខ្ញុំភ្លេចដែរហើយឥឡូវដូចថាខ្ញុំអត់មានជាឧទាហរណ៍ជូនបងប្អូនទៅខាងមុខទៀតទេថាលេខរបស់ខ្ញុំធ្វើការupdate អត្តសញ្ញាណប័ណ្ណខ្ញុំរួចអស់ហើយបងប្អូនអាចចូលតាមនឹងបានបាទព្រោះលេខទូរស័ព្ទនោះទោះបីជាបងប្អូនទិញតពីគេហើយតាក់ទងនឹងអត្តសញ្ញាណប័ណ្ណរបស់គេជាប់ឈ្មោះរបស់គេក៏ដោយក៏បងប្អូនអាចធ្វើការ update ដាក់អត្តសញ្ញាណប័ណ្ណផ្ទាល់ខ្លួនតែម្ដងតាមរយៈ website នេះសម្រាប់ SIM Smart ហើយនិង Card ហើយមួយទៀតបើសិនបើ update ទៅពុំមានការ update ទេបងប្អូនអាចទៅផ្ទាល់បានទៅផ្ទាល់ទៅក្រុមហ៊ុនផ្ទាល់តែម្ដងដើម្បីធ្វើការ update ឲ្យទាន់ពេលវេលាតាមលទ្ធភាពដែលអាចធ្វើបានបាទក៏ប៉ុន្តែបើសិនជាឆែកហើយឃើញជាឈ្មោះរបស់បងប្អូនហើយយើងអូខេហើយមានន័យថាលេខនេះជាលេខរបស់យើងកាន់កាប់ដោយយើងដោយប្រើប្រាស់អត្តសញ្ញាណប័ណ្ណរបស់យើងពេលដែលបានដោយហេតុការណ៍ណាមួយយើងនឹងអាចទៅបើកវិញដោយសុវត្ថិភាពបានប្រើប្រាស់ឡើងវិញបានហើយពុំមានអ្នកណាយកលេខរបស់យើងដើម្បីទៅធ្វើអ្វីផ្សេងនោះទេគឺវាសំខាន់ត្រង់នេះព្រោះថា Gmail Facebook ក្តីយើងប្រើប្រាស់លេខរបស់យើងបើសិនជាបាត់អ្នកណាគេយកលេខយើងទៅ verify យក account របស់យើងវាពិបាកហើយ Vivo ហើយបងប្អូនអញ្ចឹងហើយមិនលេខទូរស័ព្ទវាជាសុវត្ថិភាពដ៏ធំមួយដែរក្នុងការគ្រប់គ្រងសុវត្ថិភាពក្នុងការប្រើប្រាស់នៅលើបណ្ដាញសង្គមនៅលើអ៊ីនធឺណិតរបស់យើងព្រមទាំង mobile ផងដែរអញ្ចឹងតែពេលបាត់លេខទូរស័ព្ទភ្លាមគឺយើងត្រូវតាក់ទងទៅក្រុមហ៊ុនភ្លាមដើម្បីឲ្យគេបិទលេខនឹងបាទបិទលេខនឹងកុំឲ្យអ្នកដទៃប្រើប្រាស់លេខនឹងបានសង្ឃឹមថាបងប្អូននឹងអាចធ្វើវិធីឆែកបានដោយខ្លួនឯងបែបនេះជាអ្វីដែលខ្ញុំតែងតែធ្វើព្រោះខ្ញុំក៏ធ្លាប់បាត់ទូរស័ព្ទដែរហើយបាត់ភ្លាមគឺលេខនឹងត្រូវបានខលទៅតាក់ទងក្រុមហ៊ុនឲ្យគេ block ភ្លាមបិទភ្លាមដើម្បីកុំឲ្យនរណាប្រើប្រាស់បានស្អែកឡើងទំនេរពេលណាគឺព្រើញាប់ទៅយកលេខនឹងមកវិញបាទអរគុណច្រើនសម្រាប់ការទស្សនារបស់បងប្អូននៅក្នុងវីដេអូនេះតើតើនឹងកំហុសឆ្គងណាមួយសូមអធិស្ឋានខន្តីអភ័យទោសផងបាទគ្រាន់តែជាការចែករំលែកចំណេះដឹងទូទៅប៉ុណ្ណឹងទេបាទអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមជម្រាបលា